ពាក្យបន្តទៀតគឺពាក្យនេះគឺទៅសេពាក្យមួយទៀតគឺចំអ៊ុកចំអ៊ុកយើងទាញចេះមកទាញចេះមកចំអ៊ុកចំអ៊ុកយើងទាញចេះមកនេះចំអ៊ុកចំអ៊ុកយើងដាក់ស្អំពីលើស្អំគេចុចចំអ៊ុកហើយយើងដាក់សអ៊ុកយកមកចំអ៊ុកអ៊ុកកអានេះអក្សរកទាញចេះមកឈវកយកមកអានេះសក់វាបន្តិចមកហើយដាក់វិរាមៈពីលើអានថាចំអ៊ុកចំអ៊ុកយើងណាដល់ទៀតទៀតចំអ៊ុករួចអាមួយទៀតអសបសបនេះគឺសបយើងចឹងហ្នឹងហើយយើងដាក់ចេះមកទាញមួយចេះមកនេះហើយតៃមកសតមកសតទាញយកឆ្វោកទៅមកហើយយើងដាក់ស្អៃយើងសេចាំស្អៃនេះស្អៃរួចមួយទៀតអឺស្វាគេថាស្វានេះគឺស្អីចេះស្អីចេះមកហើយយើងដាក់ស្អាចេះមកអានេះនេះវាចេះនេះចេះហើយដាក់ជើងវោចេះមកទាញឲ្យឆ្វោកជើងវោវាយើងអានមកចំអ៊ុចំអ៊ុអានេះគេថាបោតៃស្វាបោតៃស្វាបោតៃប្រែថាម៉េចក្មេងស្រីនៅបោអានេះប្រែថាចំអ៊ុអ្នកបំរើព្រះអ្នកបំរើព្រះនេះអ្នកបំរើមិនសេអ្នកបំរើព្រះអីចឹងណាអ្នកបំរើព្រះដល់នេះបោតៃនេះក្មេងស្រីនៅបោនេះស្វានេះបានន័យថាស្វាយើងប្រែស្វាសត្វស្វាយំជាចាចជាចាចនៅវត្តភ្នំអីចឹង OK, bye bye ប៉ុណ្ណឹង។